ភាពកម្ដៅត្រីរបស់តាម៉ាប់បាទតិចច្រឡំ Happy Birthday អាមែនទេបាទហាបាទអូតិចច្រឡំ Happy Birthday បាទមែនទេបាទអាក្បួនកម្ដៅត្រីបាទបាទក្បួនកម្ដៅត្រីដែលគ្មានឆ្នាំងគ្មានអីទាំងអស់បាទអេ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 កម្ដៅត្រីបាទមានតែមួយស្រុកខ្មែរបាទនៅលើโลกនេះបាទកម្ដៅត្រីឆេះតែញីហឺទៀតបាទអូឆេះដួយអស់ហើយនោះណែអស់ទើសនេះបាទក្បាច់ថ្មីបាទណាតិចច្រឡំ Happy Birthday មែនទេណាកម្ដៅត្រីបាទកម្ដៅត្រីណែឃើញទេអូយណាធ្វើបានដូចខ្ញុំលោកនៅលើលោកនេះនេះកម្ដៅត្រីបានទៅជាហឺទៀតណាអូលោកអីលោកណាអឺឯណាដាក់នេះអូនិយាយពីជាតិអូបាទនៅលើលោកនេះមានតែមួយទេបាទអឺអូបាទនៅលើលោកនេះខ្ញុំជឿថាគ្មានណាធ្វើកម្ដៅត្រីដូចខ្ញុំមានតែមួយទេញ៉ាំបានបាទបាទបាទមកស្រុកនឹងមានតែមួយទេហឹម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 មកហឹម